នៅក្នុងបាល់ទាត់មិនគួរទេមិនគួរមានរឿងបែបនេះកើតឡើងទាល់តែសោះបងប្អូនហើយអ្នកគ្រប់គ្រងអាសង់ទីនដល់ឋានៈយកទង់ជាតិរបស់ក្រុមជម្រើសជាតិអង់គ្លេសឬក៏ប្រទេសអង់គ្លេសយកមកស្ដោះទឹកមាត់លោតជន់ពីលើដុតចោលវាធ្វើឲ្យការប្រកួតនាពេលកន្លងមកអង់គ្លេសប៉ះអាសង់ទីននេះវាគឺជាការប្រកួតដ៏ស៊ីសាច់ហត់ឈាមគ្នាខ្លាំងបំផុតរវាងកីឡាករនិងកីឡាករប្រទេសនិងប្រទេសអ្នកគ្រប់គ្រងនិងអ្នកគ្រប់គ្រងបាល់ទាត់មានភាពស្រស់ស្អាតខ្លាំងមែនទែន ប៉ុន្តែពួកគេបែរជាធ្វើបែបនេះនៅក្នុងការដោះស្រាយនៅកំហឹងដែលខ្លួនបានទទួលនៅពេលកន្លងមកយើងដឹងរឿងរ៉ាវរបស់ប្រទេសទាំងពីរដែលមានវិវាទគ្នាតាក់ទងទៅនឹងកោះមួយបាទដែលខ្ញុំមិនអាចអានឈ្មោះត្រូវទេខ្ញុំអាចនិយាយថាខ្ញុំអានឈ្មោះមិនត្រូវទេចុះបាទដោយសារតែរឿងកោះនឹងមួយភាពឈឺចាប់របស់ក្រុមជម្រើសជាតិអាសង់ទីនក៏ដូចជាអ្នកគ្រប់គ្រងរបស់អាសង់ទីនបានយកទង់ជាតិរបស់ក្រុមជម្រើសជាតិអង់គ្លេសឬក៏ប្រទេសអង់គ្លេសដុតចោលជន់កំទេចស្ដោះទឹកមាត់ដាក់ វិស័យបាល់ទាត់វាចូលមកដល់ចំណុចនេះវាលែងទៅជារឿងរ៉ាវដែលធ្វើឲ្យល្អមើលទៀតហើយបាទអត់ល្អមើលនឹងផ្នែកទាល់តែសោះសោកស្ដាយហើយក៏មិនគួរឲ្យមានបែបនេះនៅក្នុងវិស័យបាល់ទាត់ផងដែរ។